បាទសួស្តីពុកម៉ែបងប្អូនទាំងអស់បាទថ្ងៃនេះខ្ញុំធ្វើវីដេអូបង្ហាញពីសកម្មភាពរបស់ខ្ញុំបាទដែលបានធ្វើធីបការបាទពូមីស្រស់រលោងជាមួយនឹងកូនស្រីហើយនឹងប្រពន្ធរបស់ខ្ញុំបាទហើយកូនស្រីកំពុងតែបង្ហាញធីបខ្ញុំឲ្យធ្វើជា model នៅមុខកាមេរ៉ាប៉ុន្តែគាត់យកធីបមកចង់មើលតែកញ្ចក់ទូរស័ព្ទហ្នឹងហើយហើយប្រពន្ធខ្ញុំតនេដូចជាតនេថ្ងៃសៅរ៍អាទិត្យអីគឺគាត់បានជួយសម្រាលការងារខ្ញុំដែលមាននេះហើយបន្ទាប់មកខ្ញុំក៏បានបាទហៅក្មេងៗដូចជាប្អូនជីដូនមួយហ្នឹងគាត់មកជួយច្រកដើម្បីគាត់បានលុយទៅរៀនខ្លះអញ្ចឹងណាហើយគាត់ក៏បានជួយសម្រាលការងារខ្ញុំបានច្រើនគាត់បានធ្វើឲ្យយើងលឿនការងារផងដែរហើយយើងបរៀនគាត់អត់ទីគឺគាត់ចេះធ្វើហើយអត់ពិបាកទេហើយមុននឹងគាត់មកហ្នឹងគឺខ្ញុំវាប្រពន្ធគឺបានបោះពុំរួចរាល់ហើយបានហៅគាត់មកមិនឲ្យគាត់នឹងអង្គុយរងចាំអញ្ចឹងតាដំបងឡើងគឺតែពីអ្នកប្រពន្ធទេនៅពេលដែលឃើញប្រពន្ធខ្ញុំនឹងគាត់ពោះធំហើយណាមួយពិបាកអង្គុយហើយខ្លាចនៅធ្វើទៅវាយូរអញ្ចឹងណាហើយខ្ញុំក៏ហៅបងប្អូនមកបងប្អូនដូនមួយខ្ញុំនឹងគាត់មកជួយច្រកថ្ងៃនេះនេះវាខ្លះមានច្រើន4 5នាក់អីណោះប៉ុន្តែវាខ្លះគាត់រវល់អញ្ចឹងមកបានធ្វើតែ2នាក់ឬក៏3នាក់អញ្ចឹងហើយខ្ញុំក៏មិនទៅចំណេញប្រហែលដែរឲ្យគាត់ច្រកហ្នឹងគឺដូចឲ្យលុយគាត់ចាយខ្លះទៅព្រោះអីគាត់មិនគាត់ដឹងរកអីទេហ្នឹងហើយសកម្មភាពដំបូងហ្នឹងគឺយើងបាន print បាន print กระดาษពីម៉ាស៊ីនមកគឺយកមក copy ជាមួយនឹងម៉ាស៊ីនរបស់ពុំធីបការនេះបងប្អូនម៉ាស៊ីននេះគឺយើងមិនអាចយកទៅ print ចេញពីកុំព្យូទ័រទៅបានទេគឺយើងត្រូវតែprint กระดาษធម្មតាយកមក copy ជាមួយនឹងម៉ាស៊ីនហ្នឹងឥឡូវសកម្មភាពយើងចាប់ដើម print ចេញមកហើយcopy ចេញមកហើយអធិស្ឋានបងប្អូនហ្នឹងហើយអត់ដែរធ្វើ block ហ្នឹងហើយដល់ពេលយើងអត់បាទសេរីដល់ត្រូវអត់ត្រូវយើងត្រូវសេរីត្រូវខ្នាតទើបយើងអាចនឹងសម្រេចសាច់ការអញ្ចឹងដំបូងឡើយគឺយើងត្រូវខាតធៀបមួយស្លឹកឬក៏2ស្លឹកហើយដើម្បីសេរីត្រូវខ្នាតអញ្ចឹងណាបើយើងសេរីត្រូវវាអត់ខាតទេប៉ុន្តែបើយើងសេរីអត់ត្រូវវាខាតអញ្ចឹងណាឥឡូវយើងចាប់ដើមបោះពុំបន្តទៀតឥឡូវយើងមិនក៏បានមកដល់ហើយអញ្ចឹងខ្ញុំមើលទៅថាត្រូវអូខេអស់ហើយយើងគិតថាបានហើយគឺយើងសម្រេចតែម្ដងគឺយើងកំណត់ឧទាហរណ៍500យើងកំណត់500អញ្ចឹងណា400កំណត់400អញ្ចឹងទៅអញ្ចឹងបើយើងគិតថាអូខេយើងបាទបោះយកតែម្ដងអត់ពិបាកទេម៉ាស៊ីននេះគឺលឿនមែនតើមិនពិបាកបាទបងប្អូនរងចាំយូរទេបើបងប្អូនដាក់ក្នុងថ្ងៃហ្នឹងបើសិនខ្ញុំធ្វើតន់អាចបានថ្ងៃហ្នឹងវិញអញ្ចឹងណាបើសិនអត់តន់គឺអាចនឹងស្អែកលងមួយថ្ងៃអញ្ចឹងគឺដោយសារតែរឿងម៉ាស៊ីនអូគឺវាអត់យូរទេយូរតែរឿងច្រកអញ្ចឹងណាអញ្ចឹងមកខ្ញុំម្នាក់ឯងអត់មានគ្នាជួយគឺយូរតែបើមានក្មេងៗជួយក្នុងថ្ងៃហ្នឹងគឺហើយថ្ងៃហ្នឹងតែម្ដងអត់ពិបាកទេឲ្យតែផ្ទៀងផ្ទាត់មើលទៅត្រូវអស់ហើយគឺអូខេហើយជាម៉ាស៊ីននេះបាទសបកគឺយើងអាចដាក់បានច្រើនទេយើងដាក់បានតែល្មមទេបើយើងដាក់បានច្រើនវាអាចនឹងខុសបន្ទាត់ដោយសារតែត្រេនៅវាមិនអាចសកត់សបកបានច្រើនទេប៉ុន្តែបើសាច់ក្នុងអានេះយើងអាចដាក់បានច្រើនអញ្ចឹងណាឥឡូវខ្ញុំដៃមកខាងកាន់កាមេរ៉ាផងដៃមកខាងហើយបានដាក់ខ្នុយហងឥឡូវនេះសបកឲ្យសបកមុខគឺចេញច្បាស់បងប្អូនគឺការកំណត់គឺយើងកំណត់បាទឲ្យចេញទឹកថ្នាំរៀងច្រើនតិចមកហើយយើងបោះទៅវាអត់ស្លេកហ្នឹងហើយទឹកថ្នាំពូមាសបាទជាស្រ័យពូម៉ាស៊ីនធំវាអត់សូវលេចជាងពូម៉ាស៊ីនតូចទេម៉ាស៊ីនតូចទឹកថ្នាំពូមាសគឺចេញស្រស់ជាងប៉ុន្តែនៅពេលដែលយើងចេះឆ្នៃគឺយើងត្រូវលាយទឹកថ្នាំពណ៌ក្រហមបន្តិចចូលនៅក្នុងទឹកថ្នាំម៉ាស៊ីនធំពូមាសហ្នឹងគឺនៅពេលដែលយើងលាយត្រូវដាក់បញ្ចូលបន្ថែមហើយគឺយើងបោះពុំមកចេញស្អាតដូចគ្នាបងប្អូនបាទអញ្ចឹងសកម្មភាពខ្ញុំបោះទាំងសបកទាំងសាច់ក្នុងហ្នឹងហើយចែកជូនដល់បងប្អូនទស្សនាមើលខ្ញុំប្រើម៉ាស៊ីនទៅឥឡូវអាចប្រើដៃពីមុនខ្ញុំបោះពុំប្រភេទស្បាយគឺយើងអូសដៃទឹកថ្នាំអញ្ចឹងណាប៉ុន្តែគាត់ថាយើងចំណាយពេលយកអត់សូវមានពេលអញ្ចឹងបើយើងនៅឡាយតបោះអញ្ចឹងគឺយើងខាត់ពេលវេលាច្រើនព្រោះមុខបោះខ្ញុំក៏អត់បដោតលើបោះពុំមុខទេខ្ញុំមានផ្សារដែរធ្វើស្លាកយហោអីផ្សេងអញ្ចឹងណាអញ្ចឹងយើងអត់មានពេលច្រើនអញ្ចឹងយើងប្រើម៉ាស៊ីនធំវាចំណាយពេលលឿនអត់ពិបាកក្នុងការធ្វើអញ្ចឹងណាឥឡូវយើងចាប់ដើមបោះចិត្តហើយនៅពេលដែលយើងបោះហើយទាំងបាសាច់ក្នុងទាំងខាងក្នុងនិងប្លង់ខាងក្រោយគឺយើងអាចបាទយកទៅបត់បានហើយអត់ពិបាកយូរទេបងប្អូនហ្នឹងហើយម៉ាស៊ីននេះការទិញយរួមការទិញដំបងតម្លៃស្មើម៉ូតូអសង្ឃ01091
còn nó đôi chỉ xôn mỹ mà xôn đầm bùa này nó xin đi tinh du đá hay bàn tay còn tha tờ lại với cả nhầm tinh của phê tram pí nó bị cho phi phòn chẳng đá mà xin thùng nữa chẳng chẳng bỏ lươn hay ở lâu sạch ca bỏ giấy cứ ba điệp trăm hai ói chẳng mình có bàn cho ói cứ ao lưới mình chai từ lọp từ tiền bình ói nó sau từ bình đẹp phốn nơi điệp trăm và điệp trăm rọp cột chuyển nuôn hói cho người su chun nhiều hói cứ ok nó về để con máu cứ con và con lô rồi bàn rồi con cha sầmรับตอนนั้นสนามโตตั้งวิดามรถดอจอบจุ่มเรียบเลยบายบาย